បងមានជំនឿជឿជាក់ថាជាអត់ក្នុងការព្យាបាល បាទអានេះខ្ញុំគិតថា9ថ្ងៃខ្ញុំគិតអារម្មណ៍ថាបាយមានអារម្មណ៍ថាជាហ្មង បាទបងបាទអញ្ចឹងបងមានអីប្រាំផ្ញើទៅខាងបងប្អូនអ្នកជំងឺដូចដូចគ្នាថាតើគូទៅព្យាបាលអត់ ដាំលោកបងប្អូនទាំងស្រុកភូមិហើយមានជំងឺដូចបាទខ្ញុំជាបាលហើយដល់ជា100%ហើយកុំទុកយូរពេកដល់យូរដូចខ្ញុំពិបាកជាបាលដែរតែក៏ជាពិត100%តែក៏ បាទបាទ យូរ សម្រាប់អ្នកដែលកាត់ជំងឺរដួងបាតខ្ញុំហ៊ានធានាព្យាបាលជាបានយកលុយបងប្អូនមានជំងឺរដួងបាតឈាមសស៊ីឈាមក្រហមរលាកតម្រងនោមគ្រោះតម្រងនោមក្រពះពោះវៀននិងរោគស្ត្រីបាទមួយចំនួនទៀតអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងប្អូនទាក់ទងមកតាមលេខទូរស័ព្ទខាងលើ ថាវាហៅ ហៅផងមកដែរបាទ ហ្នឹងណាដល់គ្រូមកពីបាលបានទៅ3ថ្ងៃនេះ 3ថ្ងៃ ថ្ងៃណា បាទបាទ ដល់ទៅវាស្រកវាស្មើមិនបានថាវានៅបន្តិចនោះវាហៅថាអើវាធម្មតាវាក៏តន់វាព្រាមណាវាចាត់ទុកថាវា90%អីហើយ90 ខ្ញុំ ចុងក្រោយនេះខ្ញុំអអច្រើនរកអីព្រៀបមិនបានព្រោះខ្ញុំឈឺនេះមិនមែនឈឺត្រឹម4 5ខែឬក៏មួយឆ្នាំពីរឆ្នាំទេខ្ញុំឈឺរយៈពេល20ឆ្នាំទៅ30ឆ្នាំហើយបងប្អូនក្នុងស្រុកក្រៅស្រុកខេត្តរមជ័យទាំងមូលទាំងអស់បងប្អូនពីដឹងពីលឺនេះជារឿងពិតរបស់ខ្ញុំគាត់មិនមែនមកជួលខ្ញុំដើម្បីនិយាយ ជាយកទៅលុយជាប្រាក់អីខ្ញុំអត់មានត្រូវការទេខ្ញុំនិយាយដោយត្រង់លើកដៃកទូដល់ពិតទេវតា